ពេលនឹកដល់ព្រះរស់ត្រូវនឹកដល់ផ្ទះបើកូនកំពុងស្វែងរកព្រះអរហន្តដើម្បីក្រាបថ្វាយបង្គំសូមឲ្យនឹកដល់ផ្ទះរបស់កូនមេត្តាបិតាគឺជាព្រះអរហន្តនៅក្នុងផ្ទះរបស់កូនព្រោះទឹកចិត្តរបស់មេត្តាបិតាមានសភាពបរិសុទ្ធដល់កូនប្រុសស្រី ព្រះបិតាដូចជាទឹកចិត្តរបស់ព្រះអរហន្តដែលអត់កិលេសដូច្នោះដែរ